រវត្តិសង្ខេបដែលតាក់ទងទៅនឹងរឿងទីក្រុងភ្នំពេញទីក្រុងភ្នំពេញចាប់ផ្ដើមស្ថាបនាលើកដំបូងបង្អស់នៅពុទ្ធសករាជទី21គ្រិស្តសករាជទី15ក្នុងរជ្ជកាលព្រះបរមរាជាពញាយ៉ាតគឺព្រះស្រីសូរិយាពណ៌នៅពេលដែលទ្រង់បោះបង់ចោលព្រះរាជវាំងអង្គរមកកសាងព្រះរាជវាំងថ្មីនៅទួលបាណាក្នុងខេត្តស្រីសរជោដែលសពថ្ងៃហៅថាស្រុកស្រីសន្ធរក្នុងខេត្តកំពង់ចាមបច្ចុប្បន្នដោយមានទីតួបាសានេះក្នុងរដូវភ្លៀងមានទឹកលិចរាល់ឆ្នាំទ្រង់សាងប្រាសាទព្រះរាជវាំងហើយគង់នៅបានតែមួយឆ្នាំក៏ទ្រង់ស្ដេចយាងមកសាងទីក្រុងថ្មីនៅឆ្នេរទន្លេបួនមុខគឺក្រុងភ្នំពេញសពថ្ងៃនេះនៅគ្រិស្តសករាជ1434ការស្ថាបនាព្រះរាជវាំងនៅទីក្រុងភ្នំពេញមាន2លើកលើកទី1នៅគ្រិស្តសតវត្សទី15រជ្ជកាលព្រះបាទពញាយ៉ាតដែលមិនឋិតថេរលើកទី2នៅគ្រិស្តសតវត្សទី19រជ្ជកាលព្រះបាទនរោត្តមទើបឋិតថេរបានជាការស្ថាបនាព្រះរាជវាំងនៅទីក្រុងភ្នំពេញមាន2លើកព្រោះពីលើកក្រោយស្ថាបនាលើកទី1អំពីគ្រិស្តសករាជ1434ដល់1467នោះព្រះរាជវាំងបានស្ថាបនានៅអង្គរវិញក្រោយពីអង្គរទៅពោធិ៍សាត់ទៅបរិបូរទៅលង្វែកទៅឧដុង្គហើយក្រោយពីឧដុង្គព្រះរាជវាំងត្រឡប់មកស្ថាបនានៅក្រុងភ្នំពេញវិញជាលើកទី2នៅគ្រិស្តសករាជ1865ទើបបានឋិតថេរដល់សព្វថ្ងៃដើមកំណើតទីក្រុងភ្នំពេញភ្នំដែលសន្មតជានាមទីក្រុងរបស់ខ្មែរគឺទីក្រុងភ្នំពេញសព្វថ្ងៃកើតមានតាំងពីមុនពេលស្ថាបនានាព្រះរាជវាំងដោយមានរឿងដំណាលថាក្នុងការកន្លងទៅហើយគ្រិស្តសករាជ1372មានយាយចាស់ម្នាក់ឈ្មោះពេញជាអ្នកមានភោគសម្បត្តិបរិបូរមានទីលំនៅនៅក្បែរមាត់ច្រាំងទន្លេបួនមុខផ្ទះគាត់សង់នៅលើទីទួលខាងកើតភ្នំតូចមួយថ្ងៃមួយទីនោះមានភ្លៀងធ្លាក់ខ្លាំងទឹកទន្លេជន់លិចរហាមរហោកដូនពេញគាត់ចុះទៅកំពង់ទឹកស្រាប់តែឃើញដើមកូគីមួយធំអណ្ដែតមកក្បែរច្រាំងហើយដោយអំណាចទឹកហូរសងចុះឡើងដើមកូគីនោះចេះតែអណ្ដែតវិលវល់នៅក្បែរមាត់ច្រាំងនោះលុះដូនពេញឃើញដូច្នេះក៏ប្រញាប់រត់ទៅអំពាវនាវហៅអ្នកជិតខាងឲ្យមកជួយទាញយកកូគីនោះអ្នកជិតខាងក៏នាំគ្នាយកពួរទៅចងហើយអូសរំកិលបន្តិចម្ដងបន្តិចម្ដងទាល់តែមកដល់លើមាត់ច្រាំងពេលដែលដូនពេញយកកំណាត់ឈើទៅកោសគៀសម្អាតភក់ចេញគាត់បានឃើញនៅក្នុងប្រហោងឈើកូគីនោះមានព្រះពុទ្ធរូប4ព្រះអង្គតូចតូចធ្វើអំពីសំរិទ្ធនិងទេវរូបមួយអង្គទៀតធ្វើអំពីថ្មទេវរូបនោះត្រង់ឈរប្រហោះម្ខាងត្រង់ដំបងប្រហោះម្ខាងទៀតត្រង់សាំងព្រះកេសាបួងដូនពេញនិងអ្នកជិតខាងដែលទៅជួយមានសេចក្តីត្រេកអរណាស់ដោយរឹសបានរបស់ជាទីគោរពក៏នាំគ្នាដង្ហែព្រះបដិមាទាំងនោះមកដល់ផ្ទះដូនពេញហើយដូនពេញចាត់ការសង់ខ្ទមតូចមួយតម្កល់ជាបណ្ដោះអាសន្នថ្ងៃក្រោយមកដូនពេញអំពាវនាវឲ្យអ្នកជិតខាងជួយលើកដីពូនភ្នំនៅខាងលិចផ្ទះគាត់នោះឲ្យទៅជាភ្នំធំមែនទែនបន្ទាប់ពីនោះគាត់ក៏ឲ្យឈើកគីធ្វើជាសសរវិហារដែលគាត់បំរុងនឹងសង់លើភ្នំនោះក្នុងគ្រិស្តសករាជ1372ដូនពេញនិងអ្នកស្រុកជាច្រើនអ្នកស្រុះស្រួលបបួលគ្នាសាងវិហារមួយខ្នង
ប្រក់ស្បូវឃ្លាំងនៅលើដំបូលភ្នំនោះហើយគាត់ដង្ហែព្រះពុទ្ធរូបសម្រាប់4ព្រះអង្គទៅតម្កល់ទុកក្នុងវិហារនោះចំណែកទេវរូបថ្មមួយអង្គគាត់ដង្ហែទៅតម្កល់ទុកលើអាសនៈមួយនៅជើងភ្នំខាងកើតហើយដែលគាត់យល់ថាទេវរូបនោះអណ្ដែតទឹករសាត់មកពីស្រុកលាវនឹងមានបែបរូបភាពដូចជាលាវគាត់ក៏បានសន្មតនាមថាអ្នកតាព្រះចៅនាមចាប់មកដល់សពថ្ងៃនេះកាលសាងវិហាររួចហើយគាត់និមន្តព្រះសង្ឃមកគង់នៅជើងភ្នំនោះក្នុងទិសខាងលិចកាលសាងសង់វិហាររួចហើយគាត់ក៏បាននិមន្តព្រះសង្ឃមកគង់នៅលើជើងភ្នំនោះក្នុងទិសខាងលិចទើបកើតមានឈ្មោះថាវត្តភ្នំដូនពេញដែលសពថ្ងៃនេះហៅកាត់ថាវត្តភ្នំហើយទីភូមិនោះគេហៅថាភ្នំពេញតាំងពីពេលនោះមករហូតមកដល់សពថ្ងៃឯព្រះពុទ្ធរូប4ព្រះអង្គនិងអ្នកតាប្រចៅនោះបានបញ្ចេញមហិទ្ធិឫទ្ធិឲ្យឃើញពូកែស័ក្តិសិទ្ធិណាស់អ្នកណាបន់ស្រន់ក៏បានសម្រេចដូចបំណងពិតពិតនេះជាជំនឿរបស់អ្នកស្រុកនេះហើយជាដើមកំណើតក្រុងភ្នំពេញដែលក្រោយពីនោះរវាង60ឆ្នាំបានកើតជាក្រុងរបស់ស្ដេចខ្មែរយ៉ាងស្ដុកស្ដម្ភការស្ថាបនាព្រះរាជវាំងនៅទីក្រុងភ្នំពេញលើកទី1ព្រះរាជវង្សាវតារប្រទេសកម្ពុជាចែងថាព្រះបាទសម្ដេចព្រះបរមរាជាពញាយ៉ាតទ្រង់គ្រប់គ្រងរាជសម្បត្តិគង់នៅក្នុងព្រះបរមរាជវាំងមហានគរគឺនគរធំបាន15ឆ្នាំលុះក្រោយមកដល់គម្រប់16ឆ្នាំនៃរដ្ឋកាលរបស់ព្រះអង្គទើបទ្រង់មានព្រះយោបល់ថានឹងទ្រាំនៅក្នុងមហានគរនេះតទៅទៀតពុំបានក៏មានព្រះរាជបញ្ជាឲ្យកសាងព្រះរាជវាំងថ្មីនៅទួលប៉ាសាក្នុងខេត្តស្រីឈរដែលសពថ្ងៃហៅថាស្រុកសន្ធរខេត្តកំពង់ចាមថ្ងៃទី13រោចខែមករាឆ្នាំជូតចត្វាស័កពុទ្ធសករាជ1976ចលសករាជ794គ្រិស្តសករាជ1000គ្រិស្តសករាជ1432ព្រះបាទសម្ដេចព្រះបរមរាជាពញាញាតទ្រង់ស្ដេចយាងចេញចាកមហានគរមួយអន្លើដោយរាជសេវកាមាត្រនាម៉ឺនសពមុខមន្ត្រីជាដើមដោយព្រះទីនាំងនាវាតាមជលមេគីលុះមកដល់ថ្ងៃ15កើតខែបុស្សឆ្នាំជូតចត្វាស័កស្ដេចយាងដល់ទួលបាសាស្ដេចគង់នៅជាសុខសានក្នុងព្រះរាជវាំងបាសានោះបានត្រឹមតែជាងមួយឆ្នាំប៉ុណ្ណោះដោយទឹកទន្លេចេះតែឡើងលិចទីនោះរាល់ឆ្នាំទើបព្រះអង្គមានព្រះរាជបញ្ជាឲ្យស្ដេចចៅពុញាកែនិងអុកញ៉ាហោរាសាស្ត្រធិបតីខៀវព្រមទាំងមន្ត្រីឯទៀតខ្លះផងដែលស្គាល់ទឹកដីមានជ័យភូមិឲ្យទៅពិនិត្យមើលទីដីនៅជិតភ្នំដូនពេញឃើញថាទីដីនៅទិសអាគ្នេយ៍ភ្នំដូនពេញមានជ័យភូមិល្អព្រះអង្គក៏មានព្រះរាជបញ្ញាឲ្យកសាងព្រះរាជវាំងថ្មីនៅត្រង់នោះនៅថ្ងៃ9កើតខែពិសាខឆ្នាំខាលចត្វាស័កពុទ្ធសករាជ1978ចលសករាជ796គ្រិស្តសករាជ1434ព្រះបាទសម្ដេចព្រះបរមរាជាពញាយ៉ាតស្ដេចយាងចាក់ចេញព្រះបរមរាជវាំងបាសាថ្ងៃទី15កើតខែពិសាខនោះឯងស្ដេចយាងចូលគង់ក្នុងព្រះរាជវាំងថ្មីនាទិសអាគ្នេយ៍ភ្នំដូនពេញនៅថ្ងៃ11រោចខែពិសាខឆ្នាំអសញ្ញនពស័កពុទ្ធសករាជ1981ចលសករាជ799គ្រិស្តសករាជ1437ព្រះប្រទានក្រុងថ្មីនេះថាក្រុងចតុមុខមង្គលឯទន្លេ4មុខដែលគេធ្លាប់ហៅថាទន្លេច្រាបឈាមមកយូរហើយនោះទ្រង់ប្រទានឈ្មោះថាទន្លេចតុមុខបូពាវិញឡាព្រះអង្គមានព្រះបន្ទូលបញ្ជាឲ្យអុកញ៉ាដេជូស្រីចៅវាយស្រុកសំរោងទងជាអ្នកកាន់ការលើកដីលុបបំពេញភ្នំដូនពេញឲ្យរីកធំខ្ពស់ទៀតផងទីក្រហោងជ្រៅ
ដែលកើតពីការជីកយកដីនោះជាប់មានឈ្មោះថាបឹងដេជោរៀងមកគឺទីដីត្រង់ផ្សារថ្មីសប្តាហ៍ថ្ងៃនេះឡាទ្រង់មានព្រះរាជបញ្ជាឲ្យអុកញ៉ាផ្លុងចវាយស្រុកបាទីកាន់កាប់ជីកព្រែកមួយនៅខាងត្បូងភ្នំដូនពេញដែលជាប់មានឈ្មោះថាព្រែកអុកញ៉ាផ្លុងហើយចំណេកាលតមកហៅថាព្រែកពីមថ្លុងគឺត្រង់កន្លែងសួនវែងសន្លឹមនៅខាងកើតព្រះសក្យមុនីចេតិយសប្តាហ៍ថ្ងៃនេះឡាព្រះបាទសម្ដេចព្រះបរមរាជាពញ្ញាយ៉ាតទ្រង់មានព្រះរាជបញ្ជាឲ្យកសាងវិហារលើទឹកដីខ្ពស់ដែលចាក់ថែមថ្មីត្រង់កន្លែងវិហារចាស់របស់ដូនពេញឲ្យកសាងព្រះចេតិយធំធំនៅពីខាងក្រោយវិហារឡាទ្រង់បញ្ញត្តិឲ្យហៅវត្តភ្នំដូនពេញថាវត្តព្រះចេតិយបរពតដូច្នេះវិញលុះចំណេរជ័យកាលមកមហាជនបែជាហៅវត្តនេះថាវត្តភ្នំដូនពេញអ្នកខ្លះហៅវត្តនេះថាភ្នំពេញឬថាវត្តភ្នំជាប់តរៀងមកទ្រង់មានព្រះរាជបញ្ជាឲ្យកសាងវត្ត6ដតីទៀតគឺ1វត្តកោះនៅត្រង់ទិសខាងកើតឈៀងអាគ្នេយ៍ភ្នំដូនពេញ2វត្តលង្កានៅត្រង់ទិសខាងកើតឈៀងឥសានភ្នំដូនពេញ3វត្តពុទ្ធខូសានៅត្រង់ទិសខាងត្បូងព្រែកចិនដំដែកនាទិសខាងជើងភ្នំពេញបានជាទ្រង់ព្រះរាជទាននាមវត្តទាំង3នេះដូច្នេះដើម្បីឲ្យសមនឹងដំណើររឿងដែលថាវត្តខូសាចាទៅចំឡងគម្ពីរអំពីកោះលង្កា4វត្តពីមថ្លុងនៅត្រង់ទិសអាគ្នេយ៍ភ្នំពេញជិតជាប់នឹងមាត់ព្រែកអុកញ៉ាផ្លុងឆ្ងាយបន្តិចពីវត្តកោះព្រះពុទ្ធរូបអង្គធំដែលតម្កល់ក្នុងវិហារវត្តពីមថ្លុងនោះមានព្រះនាមថាព្រះស្រកាលិញព្រោះគេបិទមាសរំលេចមានសណ្ដានស្រដៀងនឹងស្រកាត្រៃលិញ5វត្តឧណាឡោមដែលមាននាមនេះស្រេចស្រាប់មកពីយូរហើយជានាមនៃព្រះចេតិយដែលបញ្ចុះព្រះឧណាឡោមរោងប្រជុំចិញ្ចឹមនៃព្រះអសចិត្តេនៅចំកណ្ដាលព្រះចេតិយទៀន5ខាងលិចវត្តឧណាឡោមសប្តាហ៍ថ្ងៃនេះ6វត្តខ្ទមតាយ៉ងដែលយកនាមតាមម្នាក់ឈ្មោះយ៉ងដែលជាអ្នកនៅនឹងខ្ទមនោះមុនគេលុះចំណេរកាលមកវត្តខ្ទមតាយ៉ងគឺវត្តបុទុមតីសប្តាហ៍ថ្ងៃនេះបន្ទាប់ពីនោះព្រះបរមរាជាពញ្ញាយ៉ាតព្រះអង្គមានព្រះរាជបញ្ជាឲ្យជីកព្រែកមួយទៀតនៅទិសខាងត្បូងព្រះបរមរាជវាំងហើយឲ្យលើកកំផែងព័ទ្ធជុំវិញក្រុងព្រែកនៅខាងត្បូងនោះឲ្យឈ្មោះថាព្រែកតាកែវនៅខាងលិចព្រែកនោះមានអូរមួយហៅថាអូកោមានព្រែកមួយនៅខាងជើងភ្នំហៅថាព្រែកពុំពីយប៉ុន្តែដែលហេតុត្រង់កន្លែងនោះមានរោងចិនដំដែកវិញនៅតាមមាត់ទន្លេបួនមុខព្រះរាជាទ្រង់មានព្រះរាជបញ្ជាឲ្យលើកដីជាប់ពេញដើម្បីការពារទឹកទន្លេកុំឲ្យឡើងលិចទីក្រុងខាងក្នុងកំពែងទីក្រុងថ្មីនេះពួកអ្នករាជការនិងអ្នកស្រុកសង់ផ្ទះសំបែងបានតាមចិត្តឯភូមិភាគខាងលិចទីក្រុងសុទ្ធតែវាលស្រែ4ឆ្នាំក្រោយមកព្រះនរាយរាជាជាព្រះរាជបុត្រច្បងនៃព្រះបរមរាជាពញ្ញាយ៉ាតបានត្រូវតាំងជាព្រះឧបរាជហើយទ្រង់ទៅសាងប្រាសាទគង់នៅឯជ្រួយរលួសនៅពេលជាមួយគ្នានោះព្រះសរីរាជាជាព្រះរាជបុត្របន្ទាប់នៃព្រះបរមរាជាពញ្ញាយ៉ាតទ្រង់ទៅគង់នៅទិសខាងលិចអូកោលើទួលមួយដែលជាប់នាមហៅថាទួលព្រះស្រីខាងជើងវត្តព្រះពុទ្ធមានបុណ្យការស្ថាបនាព្រះរាជវាំងនៅទីក្រុងភ្នំពេញលើកទី2នៅថ្ងៃប្រហ័ស4កើតខែបុស្សឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2409មហាសករាជ 1885
1787ចុលសករាជ1227គ្រិស្តសករាជ1865ម៉ោង9ព្រឹកព្រះបាទសម្តេចព្រះនរោត្តមព្រះបរមទេវីវតាព្រះសុវណ្ណកោដស្ដេចយាងចាក់ចេញព្រះបរមរាជវាំងស្រះសាពីយុគក្រុងឧត្តរមានជ័យមកគង់ក្រុងភ្នំពេញចាក់ទៅមុខនគរការកសាងក្រុងភ្នំពេញក្នុងរជ្ជកាលព្រះករុណានរោត្តមនេះជាការកសាងលើកទី2តពីទី1ក្នុងរជ្ជកាលព្រះបរមរាជាពញ្ញាយ៉ាតបានប្រកបដោយជោគជ័យស្រីមង្គលរុងរឿងចម្រើនឋិតថេររហូតមកដល់សព្វថ្ងៃសម័យបច្ចុប្បន្ននេះ